ហេរត់ដល់មក15មក2នឹងហើយគេហើយអញ្ចឹងយកមកមកទៀតហើយចូលចូលចែកឲ្យទៅអាចារ្យទៀតទៀតតែតែឃើញគេអាប់មកចុះគេបាក់មកខ្ញុំរៀបអាប់ទៀតលេងអង្គាលេងអាប់មកហើយតែវាមកអាប់មកមកចេញឲ្យអាប់ពីរដងអាប់ស្អាតបើឡាស្អាតទៀតហើយអូអីចោះពោះអីចោះពោះអានេះចូលនេះចូលបាច់មកគេមិនគេមិនចូលមកឆឹងណែកូនណែកូនមិនចូលណែអស់ពីរឈុតហើយវាណាមកចូលអស់មានហើយសុខឆ្នាំពីរឈុតណាពីរឈុតហើយមើលហ่าបាត់ពោះអូអូមិនណែមិនណែមិនណែយោអាចចូលលឿនទៅតែចាំតែវិញណាបាច់ឆ្នាំមកទៅវិញណាពីដល់ពួកពីដល់ពួកខុសទុំទេនេះណែណែយ៉ាតែតែខាងណាដែរតែខាងខាងណាយ៉ាឡាទី4ចាប់ទៅបងណែមកខាងណែនោះនោះទៅខាងនោះណែខាងខាងណែនេះណាមកយ៉ាងណែឯខាងនេះយ៉ាលៀងមកមកវិញថយយ៉ាងចំទៅបើទៅជាងគេបានឆាទៅបើឆាទៅខ້ອຍបីគ្រាប់អីយូរឆាទៅវិញវាដាក់មន់មកឲ្យប្រើជាមួយអាឡូឡូឡូឆាឆាឆាវាតស៊ូដាក់មន់ហ្នឹងឯងឯងដាក់មន់ហ្នឹងណាដាក់មន់ហ្នឹងអូអាមកតែដាក់មន់ហ្នឹងឡាចាំលឿនលេងដាក់ញាមខ្ញុំអញ្ចឹងណាលោកកាសឹងមកបួនមកមកបួនកន្លះមាត់ញ័រញ័រនេះទៅបាច់បួនបីទេមកបួនមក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 ទៅបងខ្ញុំទៅតាមនេះតែយកតោមួយក្រាន់លោព្រីមព្រីមលោអាចតែកៅយកទៅដែរតាមមួយអាតោមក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 តោថ្ងៃមុនលោកតោតើតិចតិចទៅតែដល់ញ៉ៅយោញ៉ៅទៅតែដល់បាក់ទេជឿតែខ្លួនតែអីតែមកទៅថាឡើងចាំយកទៅកាន់ចាំទៀតតាមលោកណាជាបាត់ទាំងអាយ៉ាណាណាមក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 ចាក់កូនចាញ់អើយអាកូនជាចាក់កូនចាញ់ខ្ញុំហ្នឹងហ្នឹងអូគេណាមកមកមកយកបាក់ពីចុកអូមកណាដល់
តែឆ្កៅតោឲ្យដាំអីអីកាត់តោតោឲ្យដាំចាននេះនិយាយខំហ៎ខំបីដាំពីគាត់មកដល់ចាំបាត់ចូលហើយបើហើយទៅមកពីរដងបាទចាំមកគូនេះប្រហែលឥឡូវទៅតោឲ្យរកកើហើយយើងឆ្ងាយតគូហើយអត់ទីតឈៀងអត់ហ៊ានលេងដែរអត់នៅក្បែរមកចូលមកតោហើយអូយមកហើយមកហើយចាំស៊ីហើយស្លាប់អត់ទៅស្លាប់ស្លាប់ស្លាប់ហើយនេះមកនិយាយទៅគាត់គាត់ណាស់មកដឹងអត់ចេះមកចេះខាងលេងខាងចូលមកទៅទៀតលេងឆៃអាហ្នឹងទៅបាត់លេងយ៉ាងចូលមកឯងបាញ់បាញ់ហើយទៅចូលហើយចូលមកមើលមើលសូចាំតិចមែនចង់ឡាំឡាយឲ្យខ្មៅឡាំឡាយខ្មៅខ្ញុំទៅវាយទៅឲ្យខ្មៅតបទៅអីបងអូឡាគេមកដល់ហើយមកទៅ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 មកมาโมยจะมาเอาไว้เฮ้ยไอ้คิดโตไอ้ตัวมาไอ้โมยไอ้โมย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 เฮ้ยเราสั่งส่งนี่ต้องรอจะมีเท่าหนึ่งกำลังรอไอ้ 4K ไหมบ้าไม่ทัน 4K ไม่ทัน 4K บ้าไม่รอมาบ้านะจะไปดูสักหน่อยมาใส่ผู้ใส่จัง
ស្គាល់ទៅលេងបានដល់ប៉ុណ្ណឹងស៊ីដល់ហើយចាញ់ហើយបានធូរតិចអូរៀងសោះបងនោមយើងមកជួយមើលហូយហូយចាំតែមកទៀវទៀវចាំតែខាងចូលខ្ញុំមកខ្ញុំមកប្រកបណាយើងកាត់ដើមស៊ីទេស៊ីទៅស៊ីទៅមកអូសស៊ីកាំស៊ីអូសស៊ីមកឡើងទេនេះថៃជួយអូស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 ไปโดนนะไปเอ้ยโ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 อ้
ស៊ីបងឈប់តោតទូកទៅមកនេះនេះឡានអត់ទៅប៉ានេះណាស្មារតីរត់ទៅតោះឈ្នះរត់យើងអាយអត់មានតោះរត់ទៅតោះទៅណាអាយរត់ទៅតោះទៅទៅណាបងបងបងខ្ញុំណែខ្ញុំមកមករៀនអត់ហើយយីចាំចាំអង្គមកអឺស្វែងហ្នឹងទៅមកចាំចាំងទីនោះមួយទៀតណាស់ណាអាមិនបានអស់ទីទីមកមួយទៀតណាតតគេឲ្យស៊ីចប់ហើយមិនចប់ទូកហើយចប់ទូកហើយមិនមិនអត់តទូកទេស្មើត្រៃនឹងទៅធ្វើអីជាមួយសេះត្រៃមកងោមមកត្រៃណាមើលអានោះស៊ី2ហើយមិនស្មើអត់អង្គចេះក៏បានដែរអត់ស្មើទេត្រៃអត់ទេមិនណាតូបអូអត់ស្មើអត់សេះទៀតណាអឺមិនណាតូបយើងលើសេះ2ត្រៃ1ត្រៃ2អើងាប់តាធ្វើតែត្រៃ1ហើយត្រៃចាក់ដូរដូរក៏មិនបានអីស៊ីកឹបហុញទៅបងឡើទេអរេអរេអរេមកមកមួយទៀតមកសេះមួយទៀតបានឈ្នះលេងគេមកគេហៅតាលីងប្លាមប្លាមអាហ្នឹងមិនប្លាមប្លាមតើចូលតាគៀងគេគេលត់អីក្បាញ់ហ្នឹងហ៎យ៉ាបែបតើចូលតាគៀងគេខាមិនព្រៃនេះហ្នឹងដល់បាយទៅបកទៅនេះបងបកបាយទៅប្រហែលជាងទៀតតើបកបាយស៊ីត្រីបាយមកទៅស៊ីត្រីអស់ទៀតហើយไหนๆผมจะซื้อไปนานๆบอกว่าซื้อให้อัดซื้อสำหรับเชื่อซื้อมาสำหรับบ้านมาสรไลต์แต่สตรีจนกล้ามไปมาที่แม่นไก่รถจนแม่สายซื้อการบอกไม่แม่นมาเลยทีเดียวทำเลยถ้าได้บอกออกเป็นที่ไหนได้ต้องบอกว่าการต้องบอกว่าการหลงบอกต่อไปต้องจะต้องได้ทำมือซะต้องโตดูนะមកសែងមកអើទៅបែបទេកាសែងកាសែងហ្នឹងពីរដងបានតែផែបានតែបានក្រាបបានតែខ្ញុំពីមកដល់នេះអត់ងាប់ទេហ្នឹងណាអឺរួចសែងពីរដងអត់អត់ជិះសែងពីរដងឲ្យមើលទៅគាត់ទៅណាមើលមិនស្អីទៀតទៅហៅពូទៀតទៅណាមកខ្ពោកតែមកជើងសេះមកជើងសេះទៀតអត់ទៅមកជើងសេះទៅណោះចុះស៊ីចឹងមិនស្មើចុះបតោសេះហើយហើយគេស្មើហ្មងស៊ីញ៉ាំស្មើគ្នាហើយអត់ទៅធ្វើម៉េចបងមិនស៊ីបើជើងស៊ីងំតែស៊ីហ្នឹងហើយមកមួយទៅដាក់យ៉ាងស៊ីអស់មួយថែថៃផងមួយយ៉ាងអូក៏ទៅដែរចេះឡើងជាកាដល់អឺអត់ទៅណាតាលេងរបស់អាយរបស់លេងរបស់ទ្រីចឹងគេលេងរបស់ទី2 3ទៅទី2មុនស៊ីលឡោដែរទៅចាំដល់គាត់ដល់លោកទៀតគាត់ឡើងគ្នាទៅ
យើងចាំតែសិនមកទេអូយមកមកអូអូស៊ីពីទៅទៅទៅស៊ីពីឲ្យសែងមួយមកអេសុយលើយើងលេងយកតែកតថាសុំស៊ីពីស៊ីទៀនចេញទីរកណាទៅឲ្យស៊ីទៀនទីប្រាសាទនេះមកឡើយទៅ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 សែងល្អដែរសែងបានទៀនទៀនមែនទៀនអត់ទៀនអត់លោកអត់ងប់ចាំមិនងប់តោះចាក់កូនណាដែរទៅកាត់សែងគាត់ទៅបាត់ទៅមកមួយយើងរត់យើងរត់កែរត់ទៅសែងមិនដែរគេទៅតាមមើលអូតាមមើលហ៎ទៅតែបាយស្អីណាចាំមកមើលឆ្នេះមិនងប់ចឹងហ៎បានបោសក់មុំហ្នឹងម៉ោង3មកឲ្យទៅម៉ោង3មកឲ្យទៅខ្លាំងគិតជាមួយហ្នឹងលេងខ្វាញ់ហ្នឹងងាត់ឲ្យមកឆ្លងទៅអង្គតោគៀងឲ្យរត់ទេខែអង្គប៉ឲ្យទេកាសូអេរ៉ឺកាសូអេរ៉ឺអូណែយូរអត់ទៅកាសូអេរ៉ឺដែរក្បាច់ចុងណៃស្ទាត់ស្ទាត់ស្វាច់ព្រោះចិត្តដែរទៅងួងចេញទៅងួងចេញមកងួងចេញទៅហ៊ឹមហ្នឹងអាចផឹកសិនទេចាំថាការគេអត់ប្រៃទេអូអង្គមកទុំបងមកចូលមកហាប់បែរណាចូលមកណាអង្គទុំមកបែរចូល2កាឡាឈូអាប់ទៅទៅបានដែរនេះអាចទៅមកទុំងាប់ទៅដែរកាមជើងអូនរត់បានហើយចាញ់ងោចាញ់រត់ចាញ់ការរត់ហើយដល់មកក្នុងរៀនអូសាំងឈុន